បងប្អូនធ្លាប់ធុញទ្រាន់នឹងការងារដែលខ្លួនឯងកំពុងតែធ្វើអត់មានអារម្មណ៍ថាការងារដែលយើងកំពុងតែធ្វើនឹងនឿយហត់ណាស់អាចទទួលបានផលអីសោះគេសម្លឹងទៅអ្នកដទៃវិញគេធ្វើអីក៏បានផលគេធ្វើអីក៏កប់ធ្វើអីក៏រីចម្រើនយើងវិញទោះបីនឿយយ៉ាងណាហត់យ៉ាងណាបែកញើសហូរញើសយ៉ាងណាក៏នៅតែដែរអត់មានទៅមុខអត់មានខានឡើងសោះគេយើងយកការងាររបស់យើងទៅប្រៀបធៀបនឹងអ្នកដទៃមានអារម្មណ៍ថាខ្លួនឯងអន់ដល់ហើយនឹងធ្វើមិនប្រៀបស្មើនឹងគេបានទេធ្វើឲ្យខ្លួនឯងអត់មានកម្លាំងចិត្តបាក់ទឹកចិត្តបងប្អូនសូមកុំគិតបែបហ្នឹងមិនដឹងថានៅពីក្រោយភាពជោគជ័យរបស់គាត់ពួកគាត់ជួបបញ្ហាអីខ្លះគាត់ត្រូវតស៊ូអីខ្លះទេទម្រាំគាត់មានដល់ថ្ងៃនេះហ៎ចឹងហើយយើងដូចគ្នាកុំរំពឹងថាចាប់ផ្ដើមភ្លាមធំភ្លាមអត់ទេអ្នកណាក៏មានចំណុចចាប់ផ្ដើមពីតូចមកដែរខ្ញុំកំពុងតែធ្វើកិច្ចតែងការពេលនេះចឹងជួបអាធ្រាត្រស្មានេះម៉ែអ្នកចិត្តខាងអីគាត់សម្រានលក់អស់ស្ងាត់ស្រុកហើយតែខ្ញុំគេងតាមពួកគាត់អត់ការទេទោះបីជាងុយដេកចុះក្នុងចូលចកេះយ៉ាងណាក៏ដោយខ្ញុំត្រូវតែធ្វើដែរបាទកិច្ចតែងការបងខ្ញុំថ្ងៃនេះអត់ចប់ទេការងាររបស់ខ្ញុំថ្ងៃស្អែកនឹងបរាជ័យព្រោះអីកិច្ចតែងការបង្រៀនសំខាន់ណាស់សម្រាប់គ្រូបរិញ្ញាព្រោះវាជាការក្រុងទុកមុននៃមេរៀនថ្មីសម្រាប់បរិញ្ញានឹងថ្ងៃស្អែកទោះបីជារឿងហត់តិចលំបាកបន្តិចមែនប៉ុន្តែខ្ញុំសប្បាយចិត្តនៅអ្វីដែលខ្ញុំកំពុងតែធ្វើនិងបំពេញវាឲ្យបានរួចរាល់ចឹងហើយបងប្អូនកុំយកខ្លួនឯងទៅប្រៀបធៀបនឹងអ្នកដទៃគ្រាន់តែបំពេញការងារអ្វីដែលយើងកំពុងតែធ្វើឲ្យបានល្អមិនយូរមិនឆាប់ទេអ្វីដែលយើងខំប្រឹងនឹងប្រសើរឡើងស៊ូស៊ូឲ្យបានគ្រប់គ្នាណាឥឡូវខ្ញុំធ្វើការដល់ជប់ជ្រៅប៉ុន្តែខ្ញុំអត់ស្ងាត់ទេហើយក៏អត់ឯកាដែរដោយសារតែខ្ញុំមានអេស៊ីលីដាតន់ចិត្តនៅជាមួយខ្ញុំពេលដែលខ្ញុំចូលទៅកាន់អេបអេស៊ីលីដាខ្ញុំញញឹមហើយដោយសារតែអ្វីដែលខ្ញុំបានខំប្រឹងកន្លងមកមាននៅក្នុងនេះទាំងអស់មានទាំងកងប្រាក់វិវត្តមានទាំងកងសន្សំចិត្តហើយមានអារម្មណ៍ថាខ្លួនឯងបានផ្លាស់ប្ដូររូបរាងថ្មីដោយអេបអេស៊ីលីដាដែរសូមឲ្យការងារដែរអ្នកទាំងអស់គ្នាកំពុងតែធ្វើមានភាពរីកចម្រើននិងទទួលបានជោគជ័យអរគុណច្រើនទីត្រីសួស្ដីសុបិនល្អណាស់